តាមលឺឈាមជាអ្វីលោកវិជ្ជបណ្ឌិតឡាវគីមសុងធ្លាប់បានលើកយកមកពន្យល់ជាញឹកញយហើយនិងសូមរំលឹកបញ្ជាក់ជូនលោកអស់លោកនៅនាងជាថ្មីលឺឈាមគឺជាជំងឺដែលកើតមានកាន់តែច្រើនឡើងច្រើនឡើងបើតាមតួលេខផ្ដល់ដោយអង្គការសុខភាពពិភពលោកគេរាប់ឃើញមានមនុស្សមិនតិចជាង 1,000,000 ลิเนียเตដែលមានផ្ទុកជំងឺនេះហើយក្នុងនោះ46%គឺជាជំងអ្នកជំងឺដែលនៅក្នុងប្រទេសអ្នកមានហកសិបភាគរយនៅក្នុងប្រទេសក្រីក្រកំពុងអភិវឌ្ឍ លើឈាមគឺជាមូលហេតុទីមួយនៃមរណភាពមិនមែនជាជំងឺមហារីកឡើយជំងឺលើឈាមអាចបន្សល់ទុកនៅផលវិបាកយ៉ាងច្រើនទៀតនិងមិនមែនតែជាជំងឺសម្រាប់មនុស្សចាស់ឡើយតែលើឈាមជាអ្វីលោកវិជ្ជបណ្ឌិតឡាវគីមសុងធ្លាប់បានលើកយកមកពន្យល់ជាញឹកញយហើយនិងសូមរំលឹកបញ្ជាក់ជូនអស់លោកអ្នកនាងជាថ្មីចំនួនឈាមនៅក្នុងខ្លួនយើងរួមមានបួនលីត្រកន្លះទៅ5លីត្រក៏ប៉ុន្តែគេវាស់ហ្នឹងមិនវាស់ចំនួនជាលីត្រទេគ
ពីណាបេះដូងធាក់មកប្រសិងវិលឡើងប៉ុណ្ណាហើយពីណាបេះដូងវានៅសម្រាប់ហើយឈាមនឹងវាចុះមកប៉ុណ្ណាវិញបានលើឈាមនឹងគេចែកជា 3 ក្រុមរត់ពី 14 ទៅ 16 អានឹងមិនធន់ផ្លោរេសពី 6 ទៅ 10 ទៅ 8 ហ្នឹងគេថាសឹងថាត្រូវទៅជួបគ្រូពេទ្យឬមួយទៅគ្រូពេទ្យដើម្បីធ្វើប៊ីឡុងទាំងអស់បានហើយបើលើកពី 20 ហ្នឹងគេថាគ្រោះថ្នាក់ជាមិនផុតទេបានព្រោះធ្វើឲ្យដាច់សរសៃគោះក្បាលសរសៃគោះក្បាលយើងដឹងស្រាប់ហើយធ្វើឲ្យអ្នកជំងឺដួលស្លប់ផ្ញាក់មកវិញងាប់ដៃងាប់ជើងជាហ្នឹងបានក្មេងៗក៏លើឈាមដែរបានក្មេងៗលើឈាមហ្នឹងដោយសារអី
tầm mong tầm mong mà nè ái người ta rưu mùi cổ khmênh khmênh miên anh lạc khả nạ chìa xua bụi rưu mùi cơn về mặt đai đất cao mà nó miên cao bì bạ chả rán nâng thua ở khả nha đất xìm nè bà. Bì môn mò kê tánh tế kịch thả sẽ trái mình sợ tẹo toàn lòi. Có bàn tay, bác chú bọn ní, chung nôn sẽ trái miên chung ngư lơ chìm bàn cao láng căn tế chả rán chưa lùm đập hẹt ở vầy bàn chìa đực nè. นี่คือจินตนาการธรรมดาติปีพุทธรูปีประบอบรูนในระบบสตรีบานโครพละจีพีเซสตรีขนมไว้ปีสามสิบเตยสามสิบชั่งสตรีสมัยทำไมเมียนกบุญชีวิตโดยบาระมันเซอร์บัญชิงกำลังกายสัมปติเจ็บผักเจ็บจุ่ยโดยบาระจึงเพื่อการเมียนสตรีนึ่งถอดจุลสตรีกรุบไว้สัตย์อาจประชมนึงครูการจุงือเลือดเชื่อมบานแต่งอ้อก็ปัญไตกาปรุยบารมเมียนประดาวจีพีเซสเตลือสตรีในขนมไว้เชียงสาม ก่อปัญไตกาปรุยบารมเมียนประดาวจีพีเซสเตลือสตรีในขนมไว้เชียงสามไว้ได้เชี่ยดำหนักการรอสำคัญในชีวิตปีปลัวปัญญสกปรกเพียบอาจจะประดามหลีหลังหนึ่งเชื่อวิเลียในกาบรรโตปุ๋ยในกาโปปัวในกาประทับน้ำปนเยี่ยกำเนิดหนึ่งดำหนักชุบตะรกกาอ้อรดเดิมเมียนสตรีประมาณปีดอกเตยดอกปรามเพริ่ยเมียนจุงือเลือเชียมในเป็นเมียนปฏิปัวให้เนเปออ้อรดเดิมอัตราสตรีเมียนจุงือเลือเชียมบานการหลังดอกตะเชียงหาสเพริ่ยหันิภัยกาจุงือสะไซเชียมเบ็ดโดงจีพีเซสจุงือเลือเช
ដែលបានបញ្ជាក់ថាស្ត្រីមិនសូវពាក់ព័ន្ធឡើយក៏ប៉ុន្តែបច្ចុប្បន្នហើយបានជាស្ត្រីចង់បាច់ត្រូវធ្វើការតាមដានជាញឹកញយកម្រិតសម្ពាធឈាមរបស់ខ្លួននៅពេលប្រើប្រាស់ថ្នាំពន្យាកំណើតគេសង្កេតឃើញថាមានបួនភាគរយនៃស្ត្រីពីអាយុពី15ទៅ30ឆ្នាំនិង8%នៃស្ត្រីពីអាយុ33ទៅ40ឆ្នាំប្រើថ្នាំពន្យាកំណើតមានជំងឺលើសឈាម ប៉ុន្តែស្ត្រីនៅតែអាចបន្តប្រើថ្នាំពន្យាកំណើតនេះបានដដែលគ្រាន់តែត្រូវចេះប្រុងប្រយ័ត្នខ្លាំងនិងត្រូវតែឆ្លងកាត់ការពិគ្រោះជាមួយគ្រូពេទ្យបើសង្ស័យថាអ្នកមានកត្តាគ្រោះថ្នាក់ជាប់នឹងខ្លួនជាទូទៅនៅពេលឈប់ប្រើថ្នាំពន្យាកំណើតសម្ពាធឈាមនិងវិលមករោគភាពធម្មតាឡើងវិញយ៉ាងយូរបំផុត6ខែក្រោយថ្នាំពន្យាកំណើតដែលមានផ្ទុកអរម៉ូនអឺស្ត្រូជែនមិនត្រូវបង្កឲ្យមានសម្ពាធឈាមឡើងខ្ពស់
ពីពពួកថ្នាំមានអឺស្ត្រូជែនទៅជាពពួកថ្នាំដែលមានអរម៉ូនប្រូជេស្តេរ៉ូនឬក៏ជាកងដាក់ក្នុងស្បូនដែលគ្មានឬក៏មានអរម៉ូនប្រូជេស្តេរ៉ូនវិញ
ចំពោះស្ត្រីមានផ្ទៃពោះជាទូទៅនៅក្នុងអំឡុងពេលនោះពួកគាត់ច្រើនតែមានសម្ពាធឈាមខ្សោយប៉ុន្តែមានករណីពីរយ៉ាងដែលនាំឲ្យសម្ពាធរបស់ពួកគាត់ឡើងខ្ពស់ទៅវិញទី1ជំងឺលើឈាមងាយនឹងកើតទៅលើស្ត្រីនៅពេលពោះពោះដែលហេតុតែស្ត្រីនោះមានរាងធាត់ធ្លាប់មានជំងឺធាត់ជ្រុលកាលពីនៅក្រមុំមានផ្ទៃពោះវ័យចំណាស់ពេកករណីបែបនេះត្រូវការការតាមដានពីអ្នកសុខភាពយ៉ាងម៉ត់ចត់បំផុត តាំងពីមុនកំពុងនឹងក្រោយការពោពោះទី2គឺការកាត់ជំងឺលើឈាមនៅក្នុងពេលពោពោះតែម្ដងសម្ពាធឈាមរបស់ពួកគាត់នឹងវិលត្រឡប់មករោគភាពធម្មតាវិញនៅពេលក្រោយសម្រាលរួចហើយករណីលើឈាមពោពោះនេះគឺបណ្ដាលមកពីទឹកភ្លោះដែលតែចិញ្ចឹមទារកក្នុងផ្ទៃលូតលាស់មិនបានត្រឹមត្រូវនឹងច្រើនតែស្ដែងចេញឡើងនៅរវាងត្រីមាសទី2នៃគួរការវិភាគរោគជំងឺលើឈាមពេលពោពោះ ត្រូវចាប់ផ្ដើមធ្វើនៅត្រីមាសដំបូងនិងជារៀងរាល់ខែក្នុងករណីមានសម្ពាធឈាមខ្ពស់ហើយត្រូវតែធ្វើការតាមដានសុខភាពជាមួយនឹងគ្រូពេទ្យឯកទេសផ្នែកសម្ភពសហការជាមួយគ្រូពេទ្យបេះដូងនិងជំងឺទូទៅដើម្បីបញ្ជៀសអំពីផលវិបាកដែលអាចប៉ះពាល់ដល់អាយុជីវិតទាំងម្ដាយកូននៅពេលប្រសូតដែលចាស់បុរាណតែងប្រាប់ពាក្យថាមានករណីព្រៃកលាភ្លើងបើធ្លាប់មានជំងឺលើឈាមសូមកុំមានកូនញឹក នឹងសូមរក្សាអនាម័យនៃការរស់នៅឲ្យបានត្រឹមត្រូវព្រមទាំងតាមដានសុខភាពសម្ពាធឈាមឲ្យបានទៀងទាត់ពីព្រោះអ្នកងាយនឹងធ្លាក់ខ្លួនមានជំងឺលើឈាមទៅថ្ងៃក្រោយខ្លាំងណាស់ជាចុងក្រោយមុនពេលអស់រដូវអរម៉ូនស្ត្រីមានតួនាទីជាអ្នកការពារការពារកម្រិតសម្ពាធឈាមឲ្យនៅទាបប៉ុន្តែនៅពេលដែលចូលដល់វ័យអស់រដូវដែលជាមធ្យមក្នុងវ័យ50ឆ្នាំនោះស្ត្រីគ្មានអ្វីការពារទៀតទេអរម៉ូនធម្មជាតិបានចុះថយជាលំដាប់ សរសៃឈាមកាន់តែរឹងទៅរឹងទៅសញ្ញារោគមេតាបូលិកបានចាប់ស្ដែងឡើងគ្រោះកើតជំងឺសរសៃឈាមក៏បានកើតឈួរគួរឲ្យជាទីកត់សម្គាល់ស្ត្រីអស់រដូវប្រឈមនឹងគ្រោះកើតជំងឺសរសៃឈាមបេះដូងគ្រោះដាច់សរសៃឈាមបេះដូងសរសៃឈាមខួរក្បាលស្លោកបេះដូងឬក៏ខ្សោយបេះដូងដូចបរិសុទ្ធយ៉ាងដូច្នោះដូច្នេះគឺអស់រដូវសូមស្ត្រីទាំងឡាយប្រុងប្រយ័ត្ន នឹងគួរតែតាមដានសុខភាពសម្ពាធឈាមឲ្យបានញឹកញាប់ហើយប្រកាន់យកអនាម័យជីវិតឲ្យបានត្រឹមត្រូវបំផុតការប្រកាន់ខ្ជាប់អនាម័យជីវិតនិងការរស់នៅល្អគឺត្រូវធ្វើកីឡាបញ្ចេញកម្លាំងកាយសម្បទាមិនស្ពឹកស្ពន់មិនទទួលទានសូរ៉ាមិនជក់បារីនិងបរិភោគអាហារដ៏មានលំនឹងនិងកម្រិតជាតិប្រៃលោកវិជ្ជាមនិតឡាវគីមសុងសូមរំលឹកបញ្ជាក់អំពីកម្រិតនៃការរក្សាទៀនរបបអំបិល យើងប្រយ័ត្នរឿងចំណីអាហារបាទពេលដែលយើងលើឈាមគេថាជាយើងកុំឲ្យញ៉ាំម្ហូបប្រៃពេកម្ហូបប្រៃដោយអំបិលអីហ្នឹងគេថាឥឡូវហ្នឹងគេកម្រិតក្នុងពិភពលោកគេថាអ្នកណាដែលលើឈាមហ្នឹងញ៉ាំម្ហូបកុំឲ្យលើសពី6ក្រាមក្នុងមួយថ្ងៃបាទអំបិលហ្នឹងកុំឲ្យលើសពី6ក្រាមដោយបងប្អូនខ្មែរយើងញ៉ាំម្ហូបប្រៃណាបាទគឺអំបិលប្រហុកម៉ាំអីហ្នឹងគេថា លើហើយលើពីប្រមួយក្រាមហើយបាទហើយមិនត្រឹមដំបិលទេខ្មែរយើងថាគ្រប់ម្ហូបនោះដាក់ពីជើងដាក់ម្សៅស៊ុបបាទហើយមិនពីជើងហ្នឹងយកឲ្យដឹងប្រៃបើគេយកទៅវាស់មើលឃើញគ្លូរីសូដ្យូមច្រើនណាស់ក្នុងហ្នឹងបាទលើឈាមគឺជាឃាតករដែលសម្លាប់មនុស្សដែលស្ងាត់ស្ងាត់បំផុតពីព្រោះជាទូទៅក្នុងកម្រិតពាក់កណ្ដាលគ្មានផ្ដល់រោគសញ្ញាអ្វីជាប្រកបទេក៏ប៉ុន្តែប្រសិនបើអ្នកមានការសង្ស័យមានឪពុកម្ដាយកើតជំង
ស្រីណាដែលមានរោគសញ្ញាឈឺក្បាលពិបាកផ្ចង់អារម្មណ៍វិលមុខហត់នឹងដហៃជាប្រចាំស្រវាំងភ្នែកហឹងត្រជាក់ឬចិញ្ចឹងកចុកទ្រូងឬក៏ហត់នៅពេលប្រឹងធ្វើអ្វីមួយ Thank you.